Bà xong chìm đập số sát ní sát lộ cửu nè cửu xong xóa cúm chì mê riêng tì bí nà khăn năng American English ai ní kì chì mê riêng tì bí đã dừng mơ slide bà dừng trăng phân dùl thá phía xa ong lệ miền mà phê bà môi aksa dừng hạ ta letters okay and letters one letter 26 letters okay so nigi tam lo kru one letter nigi 1 26 1 26 ma paper moy letters và miền ta môi những hạt letter mình tai mà pi ra cái chuyện chuyện nặng những tha letters những ta mình time axa s okay so complete letters mơ một khi nhom letters những ta change cái mà bị pi là bây giờ mình time axa s rồi cái mình time some lane chân cái mình part thầm ra những ta cái change cái mà bị môi tiệt letters mơ một khi nhom letters mình tai gì này luôn letters mình tai nào tai lư okay so này tam khi nhom one letter 26 letters mình nói tiếp one letter 26 letters okay rồi mỗi tiết vowel V O W E L vowelយើងថា v អក្សរ v មានសំឡេង v មើលមកខ្ញុំមើលថ្មីខ្ញុំ v អក្សរ o w មានសំឡេងតែមួយ ow អក្សរ e ស្ងាត់ម្ដងទៀតអត់មានសំឡេង silent អក្សរ l អក្សរ s so យើងថា vowel នេះតាមលោកគ្រូ vowel one vowel 5 vowels នេះតាមលោកគ្រូ one vowel 5 vowels ដើម្បីបន្ថែមអក្សរ s បើយើងត្រូវការ change គម្ពីរមួយទៀត vowels បន្តែយើងនិយាយលឿន vowels និយាយតាមលោកគ្រូ 1 5 26 one vowel 5 vowels 26 letters មើលទៅនេះគឺជា vowel ស្រះទាំង7និយាយតាមលោកគ្រូ A E I O U និយាយតាមលោកគ្រូ A E I O U និយាយលឿនតិច A E I O U ជួនកាល y มันមានជា vowel ប៉ុន្តែតាមពិតហើយ y មានសំឡេងជា vowel 3យ៉ាងមានសំឡេងជា consonant មួយសំឡេងជា vowel 3ប៉ុន្តែគេថាមាន5 vowels មើលទៀត21 consonants នេះគេតាមលោកគ្រូ consonants មើលមាត់ខ្ញុំកុំមើលភ្នែកខ្ញុំមើលមាត់ខ្ញុំ21 consonants consonants
consonant consonants បន្តែ T និង S ជាមួយគ្នា និយាយលឿន consonants consonants បន្តែនិយាយលឿន consonants បន្តែចេញសកម្មភាពមួយទៀតសម្រាប់បន្ថែមអក្សរ S គ្រប់ពេលវេលាអូខេនេះគឺជាកលឹះមួយដើម្បីចាស់និយាយច្បាស់និងបន្ថែមអក្សរ S ទៀត so និយាយតាមលោកគ្រូ 26 letters 5 vowels 21 consonants នេះគឺជា consonant យើងសុំគិតអំពីឈ្មោះយើងស្គាល់ឈ្មោះហើយ B C D យើងអត់សូវគិតអំពីឈ្មោះទេយើងរៀនអំពីសំឡេងយើងមានការចាប់ផ្ដើមយ៉ាងខ្លាំងបំផុតអំពីសំឡេងនៃអក្សរនីមួយៗដូច្នេះសូមនិយាយតាមលោកគ្រូ B K D F G H J K L P Q S T W X Y Z នេះគឺជាសំឡេងនៃអក្សរនីមួយតែប៉មានច្រើនទៀតប៉ុន្តែនេះគឺជាថ្នាក់ដំបូងយើងមិនចង់បង្រៀននឹងបញ្យល់ច្រើនពេកទេដើម្បីឲ្យយើងច្រឡំជានេះ21 consonants មើលមកខ្ញុំ 5 vowels នេះតាមលោកគ្រូ 5 vowels 1 vowel 5 vowels 1 consonant 5 consonants នេះតាមលោកគ្រូ A E I O U B K D F J H J K L P Q S T W X Y Z ទេសូមនិយាយតាមលោកគ្រូ 5 vowels 21 consonants 44 sounds S O U N D S sound S O U ow ow D S we say like this 44 S ow D S sounds មើលមកខ្ញុំរហូត sounds លឺD S D S D S មិនមែនសាខ្ញុំនិយាយខុសD S sounds អូខេអក្សរពីរច្រើនមិនមែនមានសំឡេងតែមួយទេប៉ុន្តែមានសំឡេងច្រើនយ៉ាងហោចណាស់2ចង្កា3ឬក៏4
ប្រសិនបើយើងស្គាល់ចាស់និយាយសំឡេងនៃអក្សរនីមួយនឹងជួយយើងអាននិយាយនិងសរសេរភាសាអង់គ្លេសល្អជាងដូច្នេះថ្នាក់ខ្ញុំដើម្បីជួយឲ្យសិស្សនិស្សិតហើយលោកគ្រូអ្នកគ្រូចេះនិយាយសំឡេងនៃភាសាអង់គ្លេសបែបអាមេរិកាំងច្បាស់ហ្មងដើម្បីនិយាយដើម្បីអានដើម្បីសរសេរអូខេហើយនេះគឺជាមេរៀនទី3ហើយ